Hello 大家好សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនអំពីព្យញ្ជនៈរបស់ភាសាចិនដែលមានន័យថា生母我们一起读តោះយើងអានជាមួយគ្នា生母អញ្ចឹង生母នឹងគឺជាព្យញ្ជនៈរបស់ភាសាចិន第一个生母是读的是អញ្ចឹងចំពោះព្យញ្ជនៈទី1គឺយើងអានថា波ព្យញ្ជនៈទី2គឺយើងអានថាភួចឹងចំពោះភួគឺវាបញ្ចេញខ្យល់ខ្លាំងជាងពណ៌ចឹងពណ៌គឺយើងអានធម្មតាពណ៌ភួចឹងភួគឺមានសម្លេងខ្យល់ខ្លាំងជាងពណ៌មកលក្ខណៈទី3គឺអញ្ចឹងយើងមើលព្យញ្ជនៈទី3គឺយើងអានថាមួហ្វួតោះចឹងចំពោះព្យញ្ជនៈទាំង5ទាំង4ហ្នឹងគឺមានសម្លេងអ៊ូដូចគ្នាចឹងចំពោះព្យញ្ជនៈទី1គឺយើងអានថាពួព្យញ្ជនៈទី2យើងអានថាភួព្យញ្ជនៈទី3គឺយើងអានថាមួព្យញ្ជនៈទី4គឺយើងអានថាហ្វួអញ្ចឹងព្យញ្ជនៈ4ហ្នឹងគឺមានសម្លេងអ៊ូដូចគ្នាតោះឥឡូវយើងចូលដល់ព្យញ្ជនៈទី5គឺយើងអានថាទឿធឿនឿលឿចឹងចំពោះ4ព្យញ្ជនៈខាងក្រោមនេះគឺវាបញ្ចេញសម្លេងទាំងអស់ចឹងព្យញ្ជនៈទី5គឺយើងអានថាទឿធឿនឿលឿចឹងគឺបញ្ចេញសម្លេងតើឥឡូវយើងចូលដល់ព្យញ្ជនៈបន្ទាប់គឺយើងអានថាគឿខឿហឿចឹងចំពោះព្យញ្ជនៈ2ខាងក្រោមនេះគឺបញ្ចេញជាមួយនឹងសម្លេងដូចគ្នាគឺមានសម្លេងនៅខាងក្នុងហ្នឹងចឹងទឿធឿនឿលឿគឿខឿហឿតើឥឡូវយើងចូលដល់ព្យញ្ជនៈបន្ទាប់គឺយើងអានថាជីឈីស៊ីតោះចឹងចំពោះព្យញ្ជនៈ3ខាងក្រោមនេះគឺបញ្ចេញសម្លេងដូចគ្នាចឹងយើងអានថាជីឈីស៊ីចឹងចំពោះដំបូងនេះគឺយើងអានថាពួភួមួហ្វួចឹងគឺយើងមានសម្លេងអ៊ូចឹងចំពោះព្យញ្ជនៈដំបូងគឺមានសម្លេងអ៊ូចុះដល់ពេលជួបព្យញ្ជនៈទី2ជាមួយនឹងទី3គឺមានសម្លេងដូចជាទឿធឿនឿលឿគឿខឿហឿចឹងចំពោះជួរចុងក្រោយគឺបញ្ចេញសម្លេងដូចគ្នាគឺអានថាជីឈីស៊ីតើហ្នឹងគឺជាព្យញ្ជនៈរបស់ភាសាចិនប៉ុន្តែមិនទាន់អស់ទេគឺនៅមានថែមទៀតតើយើងចូលដល់ព្យញ្ជនៈថ្មីចឹងចំពោះព្យញ្ជនៈនៅជួរខាងលើនេះគឺអានជាអណ្ដាតកោងឡើងទៅលើចឹងឧទាហរណ៍ដូចជាពាក្យទី1គឺយើងអានថាជឺអញ្ចឹងអណ្ដាតរបស់យើងគឺកោងឡើងទៅលើអានថាជឺឈឺចឹងដាតទាំងអស់គឺកោងឡើងទៅលើខាងអស់ចឹងនេះអានថារឺតចំពោះព្យញ្ជនៈខាងក្រោមនេះគឺអានដោយសង្កត់ឬក៏យើងខំថ្មិញរបស់យើងចឹងយើងអានថាជឺអញ្ចឹងមានលក្ខណៈថាដូចខ្ញុំកំពុងតែខំថ្មិញក៏ដូចជាសង្កត់ថ្មិញខ្លួនឯងចឹងយើងអានថាជឺនេះអានថានេះយើងអានថាចឹងចំពោះព្យញ្ជនៈនៅជួរខាងលើនេះគឺយើងអានជាសម្លេងដូចគ្នាប៉ុន្តែអណ្ដាតរបស់យើងគឺកោងឡើងទៅលើយើងអានថាជឺដល់ពេលព្យញ្ជនៈបន្ទាប់នេះគឺយើងអានសម្លេងដូចគ្នាប៉ុន្តែយើងខំថ្មិញឬក៏សង្កត់ថ្មិញរបស់យើងឲ្យជាប់ចឹងអានថាជឺ
ចឹងគឺជាលក្ខណៈខុសគ្នារវាងព្យញ្ជនៈនៅជួរខាងលើជាមួយនឹងព្យញ្ជនៈនៅជួរខាងក្រោមប៉ុន្តែសំឡេងគឺសំឡេងដូចគ្នាតើយើងមើលព្យញ្ជនៈនៅសល់ពីចុងក្រោយគឺយើងអាចថាអ៊ីមួយទៀតគឺយើងអាចថាអូចា៎នេះគឺជាព្យញ្ជនៈនៅក្នុងភាសាចិនរបស់យើងតើឥឡូវយើងមកអានព្យញ្ជនៈភាសាចិនរបស់យើងម្ដងទៀតជាមួយគ្នាពួតើនេះយើងអានដាតកោងឡើងលើយើងអានថាតើចំពោះព្យញ្ជនៈខាងក្រោមគឺយើងអានដូចគ្នាប៉ុន្តែយើងអានសង្កត់ធ្មេញឬក៏ខំធ្មេញរបស់យើងគេអានថាក៏ដូចជាព្យញ្ជនៈពីរចុងក្រោយគឺយើងអានថាអ៊ីជាមួយនឹងអូ那我们今天就先学到这里，谢谢聆听。